ក៏សូមជូនពរទៅកាន់នៅកូនចៅទាំងអស់នឹងបងប្អូនឪពុកម្ដាយឲ្យមានអាយុវែងនិងសុខភាពល្អបាទជាពិសេសបងពូមីងពុកម៉ែបងប្អូនកំពុងទស្សនានេះផងដែរហើយខ្ញុំពីនេះមែនតើនៅក្នុងមួយជីវិតខ្ញុំទើបតែមានម្ដងនេះទេបាទបាទបងពូមីងជម្រាបសួរបាទថ្ងៃនេះជាឆ្នាំថ្មីបាទហើយខ្ញុំក៏សូមនិយាយ Happy New Year everyone បាទរីករាយឆ្នាំថ្មីបាទសួស្តីឆ្នាំថ្មីទាំងអស់គ្នាជូនពរអពុមេងពុកម៉ែបងប្អូនសុខសប្បាយទាំងអស់គ្នាបាទហើយថ្ងៃនេះគឺក្រុមគ្រួសារខ្ញុំក៏មានដំណើរកំសាន្តមួយបាទគឺទៅលេងភ្នំឧដុង្គបាទដែលអ្នករួមដំណើរខ្ញុំនោះគឺមានបងប្អូនស្រីនិងក្រុមគ្រួសាររបស់គាត់ហើយនិងឪពុកម្ដាយរបស់ខ្ញុំនិងក្រុមគ្រួសាររបស់ខ្ញុំបាទដែលមានសតិស័ករបស់គាត់ទៅដែរបាទសតិស័កកូនប្រុសរបស់ខ្ញុំក៏គាត់ទៅហើយនឹងរាយុបាទហើយនឹងបងប្អូនពីខាងនេះបងប្អូនថ្លៃបាទបងប្អូនថ្លៃរបស់ខ្ញុំហើយនឹងឪពុកម្ដាយបាទទៅចូលរួមដំណើរកំសាន្តទាំងអស់គ្នាបាទដោយសារមួយឆ្នាំមានតែម្ដងទេអពុមីងបាទគឺយើងចូលរួមដំណើរកំសាន្តទាំងអស់គ្នានៅចុងឆ្នាំនឹង Happy New Year ទាំងអស់គ្នាបាទហើយនេះកំពុងតែជន់នំគ្នាសិនមុននឹងធ្វើដំណើរចេញទៅគឺផ្ទះនេះគឺផ្ទះបងអូនស្រីរបស់ខ្ញុំអពុមីងបាទណ៎នេះខាងនេះរាយុបាទហើយបាទនេះជាសកម្មភាពអពុមីងសកម្មភាពគ្រួសារបាទក្រុមគ្រួសាររបស់ខ្ញុំមុននឹងចេញដំណើរទៅបាទបាទនៅរួមដំណើរមានឪពុកខ្ញុំម្ដាយខ្ញុំបាទបងប្អូនស្រីបាទហើយខាងនេះសតិស័កបាទហើយតើអូនថ្លៃបាទអូនថ្លៃអូនថ្លៃរបស់ខ្ញុំបាទហើយខាងនោះបងអូនស្រីបាទបានអញ្ចឹងអង្គភូមិញរកចាំទស្សនាបន្តទៀតពីដំណើរកំសាន្តមកពួកខ្ញុំបាទទៅលេងភ្នំឧដុង្គម្ដងបាទបាទហើយក៏គុំតបានឡានមួយនេះផងដែរដែលបានធ្វើដំណើរកំសាន្តជុំគ្នាពុកម៉ែបងប្អូនបាទបើសិនជាអត់មានឡានមួយនេះក៏ខ្ញុំអត់ដឹងថាធ្វើដំណើរទៅជុំគ្នារបៀបម៉េចដែរព្រោះពីមុនខ្ញុំជិះតែម៉ូតូអញ្ចឹងណាបាទហើយក៏សូមអរគុណអំពូមីងពុកម៉ែបងប្អូនទាំងអស់បាទដែលជួយខ្ញុំបាទដែលបានឡានមួយនេះព្រោះថាបានធ្វើដំណើរទៅធ្វើមនុស្សធម៌ផ្សេងផ្សេងនឹងជូនក្រុមគ្រួសារទៅកំសាន្តនៅរមណីយដ្ឋានឯផ្សេងផ្សេងអញ្ចឹងណាបាទសូមអរគុណប្រកាសអំពូមីងទាំងអស់គ្នាបាទហើយថ្ងៃនេះដែរក៏ជាថ្ងៃខួបកំណើតបាទខួបកំណើតរបស់ខ្ញុំបាទជាថ្ងៃកំណើត Happy Birthday to me everyone បាទ Please say Happy Birthday to me everyone បាទបាទហើយក៏សូមអរគុណតអំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នានិងជូនពរអាយុវែងមានសុខភាពល្អទាំងអស់គ្នាបាទឆ្នាំថ្មីរីករាយឆ្នាំថ្មីទាំងអស់គ្នាអង្គភូមិញបាទអូដល់លេងញុបែអត់មានស្រួលដែរអត់មានដឹងហើយយើងចង់ដាក់អីទៀតទៅមួយអីណាទៀតទៅ
ខ្ញុំមិនអត់ឆ្លងឆ្នាំហើយដែរបើចូលទៀតខ្ញុំចាប់វាវិញលឿន លឿន តើ តើខ្យោនេះ និយាយ តា យើង នៅ សដី Happy birthday to you Happy birthday to you Happy birthday Happy birthday Happy birthday to you អឺ ឡាឡាអត់ហើយតែគេតែគេនឹកពោលមិននេះគេមកទៀតអត់ចាដាក់ហ្នឹងហើយបងមានទេអត់លោកថាទេនេះខាត់មកនេះទីមកចោចាចាំងមកច្រឡំមកញ៉ាំទេចាឡាតើໄວចុះក្នុងខាត់ទេណាសុំយកចាំងមកHappy birthday បាទអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះជាថ្ងៃខួបកំណើតរបស់ខ្ញុំជាជំរាបអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះជាថ្ងៃខួបកំណើតរបស់ខ្ញុំពុវុតហើយដល់ខ្ញុំអត់បានដឹងខ្លួនទេហើយថ្ងៃនេះគឺបានកូនប្រុសកូនស្រីដែលគាត់នោះនៅសុខក្រៅកូនស្រីនៅសុខក្រៅគាត់នៅឯដីសមុទ្រហើយនឹងកូនប្រុសសិទ្ធិស័កគាត់បានសប្រាយនំខេកខ្ញុំមួយបាទហើយនំខេកនេះមានសភាពស្រស់ស្អាតដល់អរគុណមីគឺ YouTube ពុកសញ្ញា YouTube តែម្ដងហើយ YouTube ដេដីរាវុតពុវុតបាទចឹងខ្ញុំក៏សប្បាយរីករាយដែរព្រោះថ្ងៃនេះជាថ្ងៃខួបកំណើតរបស់ខ្ញុំហើយខ្ញុំក៏សូមជូនពរទៅកាន់កូនចៅទាំងអស់និងបងប្អូនឪពុកម្ដាយឲ្យមានអាយុវែងនិងសុខភាពល្អបាទជាពិសេសអង្គពូមីងពុកម៉ែបងប្អូនកំពុងទស្សនានេះផងដែរហើយខ្ញុំរីករាយមែនតើក្នុងជីវិតខ្ញុំទើបតែមានម្ដងនេះទេបាទរយៈពេលរយៈពេល40ឆ្នាំជាងអត់ដែលមានអង្គពូមីងបាទចឹងខ្ញុំក៏មានចិត្តសប្បាយរីករាយផងដែរបាទហើយចឹងខ្ញុំសូមបួងសួងទៅដល់អាជីពពិសេសចង់និយាយថា Happy New Year everyone បាទហើយអញ្ចឹងខ្ញុំសូមបួងសួងសូមឲ្យអង្គពូមីងពុកម៉ែបងប្អូនទាំងអស់និងក្រុមគ្រួសារខ្ញុំទាំងអស់មានសុខសប្បាយទាំងអស់គ្នាបាទព្រមទាំងអង្គពូមីងផងបាទអញ្ចឹងកម្មវិធី
ក្នុងខេត្តនេះគឺអត់ដល់ទីបញ្ចប់ហើយអពុមីងបាទហ្នឹងហើយអញ្ចឹងក៏សូមអរគុណទៅដល់អេឡែនបាទអេឡែនដែលជាកូនស្រីបាទដែលរស់នៅសាន់ហ្វ្រាន់ស៊ីស្កូហើយនឹងកូនសិទ្ធិស័កបាទដែលសប្រាយប៉ាប៉ាសូមអរគុណច្រើនកូនបាទអញ្ចឹងវីដេអូនេះអរគុណតែប៉ុណ្ណេះជម្រាបលាបាទ